បាទសួស្តីបងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានបាទខ្សែវីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបនៃការដំឡើង Microsoft Office 2019ហើយនឹងរបៀបក្នុងការ activate វាបាទអញ្ចឹងដើម្បីដំឡើងបានឲ្យបានត្រឹមត្រូវទីមួយបងប្អូនត្រូវស្គាល់ operating system របស់ Windows សិនដើម្បីយើងជ្រើសរើសពីប្រភេទបាទឧទាហរណ៍ពេលនេះខ្ញុំមាន file សម្រាប់ដំឡើង install របស់យើងហើយវាមានពីរប្រភេទមានសម្រាប់32 bit នៃ operating system window របស់យើងឬក៏64ដើម្បីដឹងថាវា64ឬក៏32បងប្អូនត្រូវមកស្ដាំទៅលើ my pc this pc ហើយយក property បាទនៅត្រង់ system បងប្អូនមើលត្រង់ system type យើងឃើញវាបញ្ជាក់ប្រាប់យើងថាប្រហែល bit system របស់យើងនោះបាទអញ្ចឹងដូចជាផងខ្ញុំនេះគឺ64 bit អញ្ចឹងខ្ញុំដំឡើងតាមប្រភេទនេះអូខេអញ្ចឹងខ្ញុំចុចទៅលើ file របស់យើងហើយជ្រើសរើស64 bit នេះបាទនៅពេលនេះវាចាប់ផ្ដើមប្រមូលព័ត៌មានសម្រាប់ការដំឡើងនេះសូមបញ្ជាក់បងប្អូនផងដែរកម្មវិធី Microsoft Office វាមិនអាចដំឡើងជាន់គ្នាបានទេចាប់ពី version 2013មកអញ្ចឹងយើងត្រូវតែ uninstall នៅ version ចាស់សិនហើយទើបយើងអាចដំណើរការនៅកម្មវិធីដំឡើងកម្មវិធីថ្មីនេះបានអូខេជួយអាច take several minutes ដើម្បី start up ដំណើរនេះហើយនៅវាមានដំណាក់កាលក្នុងការដំណើរផ្សេងផ្សេងបាទអញ្ចឹងសម្រាប់ចាប់ពី2016មកការដំណើររបស់វាគឺវាតែងតែminimize នៅក្រាំងខាងក្រោមខាងមានន័យថាវា silent install បាទនេះជួយបង្ហាញនៅក្នុង taskbar ខាងក្រោមនេះបាទ Office installation in the background អញ្ចឹងវា silent បាទដំណើរជា silent អញ្ចឹងក្រោយពីយើងដំណើរវាចប់បងប្អូននឹងត្រូវ activate វាពីព្រោះថាវាអាចនឹងមិនអាចប្រើបានយូរកម្មវិធីវាទាមទារ activate នៅ product key របស់វាបានត្រឹមត្រូវបាទហើយខ្ញុំនឹងបង្ហាញកិច្ចការងារទាំងអស់នោះបាទជឿសូមរងចាំរហូតដល់ការដំណើរនេះចប់អូខេបាទឥឡូវនេះយើងបាន install វាចប់អស់ហើយយើងចុច close បាទខ្ញុំនឹងទៅមើលកម្មវិធីដែលវានឹងដំណើរមកចូលខ្ញុំបើកកម្មវិធី Microsoft Word
โอเคบ่าจังเป็นนี้วิธีที่ interpret key บ่าบางคนตอกเนี่ยจึงจุด back บ่า sign in create account ខ្ញុំបិទចោលโอเคខ្ញុំបើកមានន័យថាវាមិនទាន់activate នៅឡើយទេយើងចូលតាម file យើងមើល account នេះ activation required for Microsoft Office Professional Plus 2019បាទអូខេអញ្ចឹងយើងនឹង activate វាបិទវាចោលវិញបងប្អូនមាន file មួយឈ្មោះថា oneclicks.cmd នេះអញ្ចឹងឥឡូវខ្ញុំនឹងភ្ជាប់ link នៅ file នេះឲ្យបងប្អូនទាំងគ្នាដែរអញ្ចឹងដើម្បីយើង activate វាយើងត្រូវបិទនៅកម្មវិធី Office ចោលទាំងអស់ដែលកំពុងដំណើរការហើយយើងមកឆ្នាំទៅលើ file command prompt នេះហើយយើង run as admin ហើយជួយចាំមកបាទអូខេអញ្ចឹងវាមានបញ្ជាក់ថាវានឹង supported product គឺ Office Microsoft Office Standard 2019និង Microsoft Office Professional Plus 2019បាទโอเคជួយចាប់ដំណើរការបាទ activating your office ជួយដំណើរការដល់ខ្លួនវាទីក្រោយពីយើងដំណើរបើកវាហើយបាទជួយយើងរងចាំវាមកបាទ product activation successful មកបងប្អូនឃើញណាតោះមកទៀត would you like to visit our blogs โอเคបើយើងចង់ចូលទៅមើលយើងចុច y មកបើយើងមិនចូលទេយើងចុច n โอเคបាទឥឡូវយើងត្រឡប់ទៅមើលកម្មវិធី Microsoft Office ម្ដងទៀត Microsoft Word អូខេ accept to start Word យើង blank document មកបងប្អូនខ្ញុំចុច file និយាយ account អូខេ complete បាទបាទហើយបងប្អូនចង់នេះ version វាគឺ 18.01 បាទ build ប៉ុណ្ណេះ one click to run បាទនេះទៅក្នុងអីហោហែបាទបាទអរគុណច្រើនអញ្ចឹងសង្ឃឹមថាបងប្អូនទាំងគ្នានឹងទទួលបាននៅព័ត៌មាននេះហើយបងប្អូននឹងអាចdownload link នៅខាងក្រោមបាទ download file ដំឡើងហើយនិង file activate នេះនៅខាងក្រោមបាទសូមអរគុណច្រើនសូមជម្រាបលាបាទ